កុំកាប់បំពង់រងចាំទឹកភ្លៀងកុំរស់នៅពឹងទៅលើគេឲ្យតម្លៃយើងតម្លៃមនុស្សមិនស្ថិតនៅលើនរណាម្នាក់ឲ្យយើងនោះទេបើយើងខ្លួនឯងគ្មានតម្លៃផងកុំរំពឹងថាអ្នកដទៃមើលឃើញតម្លៃយើងឲ្យសោះរឿងតម្លៃគេមើលឃើញមិនឃើញជារឿងដោយឡែកជាមនុស្សត្រូវមានគោលការណ៍រស់ដោយខ្លួនឯង ទី1ធ្វើអីធ្វើឲ្យអស់ពីសមត្ថភាពសិនមុននឹងបន្ទោសអ្នកដទៃចាស់និយាយថាម្រាមមួយចង្អុលគេម្រាម4ទៀតចង្អុលខ្លួនឯងធ្វើអីក៏ដោយសូមធ្វើឲ្យអស់ពីលទ្ធភាពសិនទៅមុននឹងចង្អុលដាក់បន្ទុកនឹងទៅអ្នកដទៃមនុស្សខ្លះចូលចិត្តបន្ទោសអ្នកដទៃមុនមើលពីកំហុសខ្លួនឯងនឹងមែនតែនតែម្ដងពេលខ្លះលក់មិនដាច់ដាក់បន្ទុកទាំងស្រុងទៅលើសេដ្ឋកិច្ច ពេលខ្លះលក់មិនដាច់ដាក់បន្ទុកទាំងស្រុងទៅលើទីផ្សារមកពីទីផ្សារវាអញ្ចេះមកពីទីផ្សារវាអញ្ចោះពេលខ្លះលក់មិនដាច់ទៅមួម៉ៅជាមួយនឹងដៃគូប្រកួតប្រជែងគេវាលក់អញ្ចេះគេវាលក់អញ្ចោះទាំងជាក់ស្ដែងខ្លួនឯងមិនបានធ្វើសកម្មភាពអីសោះខ្លួនឯងមានភ្ញៀវចូលទៅដល់ហាងហើយកំរុះកំរើយមិនមើលមុខភ្ញៀវក៏មានដែរអានេះជារឿងដែលយើងមើលឃើញទាំងអស់គ្នា ពេលខ្លះយើងមើលគេរហូតដល់ភ្លេចមើលពីខ្លួនឯងក៏មានដែររៀនពង្រឹងខ្លួនឯងឡើងវិញត្រូវឲ្យតម្លៃទៅលើខ្លួនឯងសិនតម្លៃយើងគឺនៅលើយើងមិនមែននៅលើគេទេ ពេលខ្លះខ្លួនយើងអត់មានតម្លៃបែរជាចោទទៅគេថាមិនឲ្យតម្លៃក៏មានដែរទី2មនុស្សគ្មានតម្លៃទោះស្គាល់ទេវតាក៏គ្មានតម្លៃអីដែរសុនឈៀននិយាយថាមានតែយើងខ្លាំងប៉ុណ្ណោះ ទៅគេព្រមជួយយើងបើយើងគ្មានតម្លៃទេទោះជួបអ្នកខ្លាំងប៉ុណ្ណាក៏គេជួយយើងមិនបានដែរមុននឹងចង់ឲ្យគេឲ្យតម្លៃយើងសំណួរសួរថាយើងមានតម្លៃគ្រប់គ្រាន់សម្រាប់គេហើយឬនៅមនុស្សខ្លះចង់បានតម្លៃពីគេទាំងដែលខ្លួនឯងនឹងមិនសូវថ្លៃក៏មានដែរចាំថាបើយើងគ្មានតម្លៃសម្រាប់ខ្លួនឯងទេ ទោះស្គាល់អ្នកធំប៉ុណ្ណាក៏គ្មានន័យដែរទោះបីគេឲ្យតម្លៃគេទៅសើលើកជើងយើងប៉ុណ្ណាក៏គ្មានតម្លៃអីដែរចង់ឲ្យគេឲ្យតម្លៃយើងលុះត្រាតែយើងឲ្យតម្លៃទៅលើខ្លួនឯងសិនគេឲ្យតម្លៃយើងលុះត្រាតែយើងនឹងវាថ្លៃដែរកុំរំពឹងចាំតែគេឲ្យតម្លៃយើងរៀនបង្កើតតម្លៃរៀនថែរក្សាតម្លៃរៀនឲ្យតម្លៃមកលើខ្លួនឯងជាប្រចាំ ទី3តម្លៃមនុស្សពិតប្រាកដមិនមែនជាការទាមទារចំណាប់អារម្មណ៍ទេមនុស្សមានតម្លៃគេសាងគុណតម្លៃដើម្បីឲ្យខ្លួនគេនឹងវាមានតម្លៃមិនមែនធ្វើល្អដើម្បីទទួលបានការអាណិតអាសូរ